សួស្តីអតិជនសានសានគ្វីកម្ពុជាទាំងអស់គ្នាថ្ងៃនេះខ្ញុំមានដំណឹងល្អចង់ប្រាប់សម្រាប់អតិជនដែលទិញគ្រឿងជាងអស់តម្លៃចាប់ពី359ដុល្លារឡើងទៅនឹងទទួលបានការបញ្ចុះតម្លៃ 5% និងទទួលបានកាត Silver បញ្ចុះតម្លៃរយៈពេល1ឆ្នាំពេញសម្រាប់អតិជនដែលទិញអស់ចាប់ពី559ដុល្លារឡើងទៅនឹងទទួលបានការបញ្ចុះតម្លៃ 8% និងទទួលបានកាត Gold បញ្ចុះតម្លៃរយៈពេល1ឆ្នាំពេញសម្រាប់អតិថិជនដែលមានកាត VIP ស្រាប់នឹងទទួលបានការបញ្ចុះតម្លៃ 2% បន្ថែមទៀតបញ្ជាក់គឺមានសម្រាប់តែសានសានគ្វីកកម្ពុជាសាខាឃ្លាំងរំសេលថ្មី30តែប៉ុណ្ណោះហើយការបញ្ចុះតម្លៃគឺមានរយៈពេល10ថ្ងៃចាប់ពីថ្ងៃទី19រហូតដល់ថ្ងៃទី30ខែមិថុនាឆ្នាំ2021ឬអតិថិជនអាចតាក់ទងតាមរយៈលេខទូរស័ព្ទ078 833 559 093 899 559សូមអរគុណសូមជម្រាបលា